បងប្អូនក្នុងនាមជាម្ចាស់អាជីវកម្មមួយគឺយើងគិតច្រើនមែនតើនៅពេលដែលយើងចង់វិនិយោគទៅលើអ្វីមួយថាតើលុយដែលយើងចាយទៅថាតើអាចទាញជាចំណូលបានមកវិញកម្រិតណាជាក់ស្ដែងដូចជារថយន្ត Mitsubishi H4 Series ឆ្នាំ2025អញ្ចឹងបងប្អូនអរគ្នាបើសិនជាយើងចំណាយលុយ39,900 ដុល្លារទៅទិញរថយន្តហ្នឹងគឺយើងទទួលបានអ្វីខ្លះបាទគឺយើងទទួលបានច្រើនដូចជាប្រព័ន្ធសុវត្ថិភាពបច្ចេកវិទ្យាទំនើបបូករួមជាមួយនឹងការ design តាមបែបតេទៀងតាមបែបអនាគតហើយមួយទៀតគឺជា brand ម៉ាកយីហោក្រុមហ៊ុនផលិតយន្តរបស់ជប៉ុនទៀតបងប្អូនអរគ្នាចំណុចពិសេសទាំងអស់នេះគឺវាស័ក្តិសមសម្រាប់ការចំណាយរបស់យើងបងប្អូនអរគ្នា Mitsubishi H4 2025រថយន្ត SUV ទើបតែមកដល់ថ្មីមកកាន់ទីផ្សារប្រទេសកម្ពុជាយើងជាមួយនឹងតម្លៃ 39,900 ដុល្លារហើយសម្រាប់តម្លៃនៃការកក់មុនត្រឹមតែ 39,000 ដុល្លារតែប៉ុណ្ណោះបញ្ជាក់ឲ្យបងប្អូនគឺសម្រាប់តម្លៃនៃការកក់មុនទេកក់មុនគឺចំណេញរថយន្តនេះគឺជាប្រភេទរថយន្តដែលទទួលបាននូវការ design បែបថ្មីជាពិសេសគឺទៅលើផ្នែកសញ្ញា LED data running light បងប្អូនមើលទៅគឺជារឿងអសរធី concept បែបថ្មីរបស់ Mitsubishi មើលទៅគឺតាតេទៀងតាមបែបអនាគតតែម្ដងក៏មានមកជាមួយនឹងលំហខ្យល់គឺក៏បែបបត់នៃការ design តាម aerodynamic ណាគឺថារត់ទៅគឺជ្រែកនៅខ្យល់បានល្អរក្សានៅលំនឹងនៅក្នុងការបើកបរកាន់តែពិសេសនៅផ្នែកខាងក្នុងក៏បានវែកមកជាមួយនឹងបច្ចេកវិទ្យាទំនើបជាច្រើនសម្បូរបែបតែខ្ញុំសូមលើកយក key point ក៏ដូចជាចំណុចសំខាន់ដូចជាអេក្រង់ប្រព័ន្ធកំសាន្តដែលមានទំហំធំរហូតដល់ 12.3 inch មានមុខងារភ្ជាប់ Apple CarPlay និង Android Auto ផងដែរបងប្អូនអរគុណហើយក៏មានមកជាមួយនឹងចំណុចពិសេសជាច្រើនសម្បូរបែបពាក់ព័ន្ធជាមួយនឹងបច្ចេកវិទ្យាទំនើបក៏ដូចជាប្រព័ន្ធសុវត្ថិភាពជាច្រើនសម្បូរបែបទៀតផងដែរបងប្អូនអរគុណសម្រាប់រថយន្តនេះបងប្អូនដែលមានចំណាប់អារម្មណ៍ចង់ធ្វើការ test drive ឬក៏បើក test សាកល្បងបងប្អូនអាចធ្វើការអញ្ជើញទៅកាន់ Premier Sensok នៅថ្ងៃទី16ខែ5ឆ្នាំ2024យើងនឹងឯងកម្មវិធី test drive នឹងមានចាប់ពីម៉ោង8ព្រឹករហូតដល់ម៉ោង4ល្ងាចអូខេបងប្អូនយល់ឃើញយ៉ាងណាដែរអាចធ្វើការបញ្ចេញមតិយោបល់អំពីរថយន្ត Mitsubishi H4 2025នេះបាន